Nè con, con bé bao, con lên lo. Tục lưu tội xưa. Phước bốn phố tiên, phước chất ai xung ngọc, chất ai chết là rồi nữ. Chà. Mến máu phước bốn cả linh cả lơm. Thầy xong khăn, phước bốn mến chất là phước nó con. Dương tây tăng chất, ổ tư, đó là nam mình nè. Chà. Lâu như ta, bộ bè bộ đó khám ai hay ca sĩ bẹ chăng đài. Ở toàn xóm thế nè con, ở xóm thế nè. Xóm nè ta. Cô mà đánh tư vọt tư va. Bởi thả đào lên cầm thi xanh xanh chụp liên mật phẹ ca bôn tiên thi xanh xanh. À xí liệm mà giờ đây, à nắng bỏng nó bỏ thân à, ca trong ban trong sát bao kê, ba mà nó ham khoa đi. Chà. À tầm khăn cầm thi bôn mùi, tư vọt mùi. Xí liệm bịa xóm rôm màu. Chà. Rồi bột bọt, à ư so, co bật ảnh chết chè. Được đấy. Ông thay lục ta chọm sao là bong vọt đấy. Bố, miếng xúc bố. Ờ, bố xúc đây. Chà. Ê, chà nào ạ? Tư cả lãnh ca nghe, mày thích bố. Ô, khải bà xá kẹt linh phí lính ọt đẹp vui. Ờ, cơ lụ trao chúng ta đầu prang bằng tình của mình. Ở đây dường tục sân, tục dường dường hộ mấy tiết. Ờ, thưa cho ôn, thưa cho. Và bố chàng nhóm trong mà chuộp thì say đạp bạn lốn. Ồ, nắng mấy bố đạp bạn trăm lục ta muôn máu. Chụp chay. Ờ, bạn mẹ, bạn phò, bạn có xo lòi dụ vây ôn á. Bà, càng nghe đi chấm ra ơn, phạm miên cửa xa. Bà. Nâng, bố chàng nhóm kết tớ bố chật đón máu ngay. Nâng, nâng, ôn thật bài tam lây dạ. Bạn. Ba, bị nà kết viên lôi tính sco hóa ta toàn lúc đấy ông. Sao à? Toàn lúc mốc phong chẳng hàn say. Ta ngày đấy muốn riêng dưới lúc ta. Cảm phẫu bơ cho. Ồ, bông ôn đã bạc cho lúc ta. Cảm ơn chuẩn thì say, cảm ơn xong một đọc bạc đại lúc ta. Ôn. Chán. Giờ chanh cho thầm mây. Muốn ông đại châu ông xã năng á, ổ tư. Người nấy, ổ tư thay con ái trong bất thân áo đo đông nhật ta rồi môi bộ phép bộ đọc mại hoa dưỡng, ổ tư đời. Cũng đại châu phập lộng chẳng người nấy. Chà. Ê. À lấy con ổ tư hả nà bà? Ê, cắn chê, cắn, cắn muốn đại châu. Ừ. Chưa sẽ đây chẳng lại chú miên đó nè, ôi bàn sọp cá, sọp quế lì. Nè, sao? À, sao mà anh mời anh phố quá chứ? Cái nào ta muốn nè. Anh mới lùi cua phạc tàm phá lưỡi nè. Báp ạ. Ừ, mà ôn. Bà tham men men lôi ăn tấn thằng nhau pram quá rồi cho bón rồi bà thong. Lấy tờ bàn. Ơi, lôi bón ăn tấn mà tờ pram pa nè, thằng mày. Ôn. Bón cái bón. Bát. Ôn ôm. Máu bánh ôn nè. Bát. Mạch bu. Máu bánh săn mà bông. À ôn anh chui thằng nhau cho bón nè. Kênh chui lục ta pram quan thong. Mình lôi pú ấy, lôi à ôn cái bài tiết này về châu rọ bạo chọn cái sai mùi pú nữa nghe. Bạn tân nè. Bạn được bật kêu ta phong. Bạn. Ừ thằng tao bắt tao đạp một hộp à ôn đang mắn nhá. Còn anh. Cứ ăn thì còn đã cho sẻ hại ôn hả? Liếp liếp ba nhân tây yến này. Nè. Nhân tây yến này. Ờ hay. Mưa à ca sập bẹt còn anh nắng sập bẹt màu pa trắng còn anh cái thằng mắt pa nắng tụt mạ mình thẹt còn anh à mắt. Pa pram tha ca sập bẹt ở miền trà an giang miền pram bay. Ừ lấy.
កូនឯងសាពះមិញហ្នឹងដាក់ដៃចឹងណាហ្នឹងបានសម្រាប់តែមិត្តភ័ក្តិមើលទៅអាយុស្មើគ្នាដៃប៉ុណ្ណឹងប្រំត្រង់ហ្នឹងចាយល់អត់ចាប៉ុន្តែបើមកសាពះអ្នកដែលគេមានឋានៈខ្ពស់ជាងគេអាយុបងដាក់ដៃនេះចុងមាត់ហ្នឹងម្រាមដៃយល់ទេអាហ្នឹងការសាពះហើយមួយទៀតបើថាសាពះឪពុកម្ដាយគ្រូបាសៀឬអ្នកមានគុណដាក់ដៃមកដល់ម្រាមនេះត្រឹមចុងចំហ្នឹងឃើញទេបាទគាត់ឯងលើកមើលគាត់ឯងលើកមើលអឺអាហ្នឹងសំពះលាជំនាបសួរឪពុកម្ដាយគ្រូបាសៀអ្នកមានគុណចុងចំហ្នឹងម្រាមដាក់ម្រាមដៃហើយបើថាសំពះសម្រាប់ទៅដល់ព្រះមហាក្សត្រឬមកព្រះសង្ឃដៃលើកម្រាមដៃនេះដាក់ត្រឹមចុងចិញ្ចើមមើលទេកូនចាហ្នឹងសម្រាប់សំពះឬមួយទៅថ្វាយបង្គំព្រះសង្ឃឬមួយក៏ព្រះមហាក្សត្រហើយលើកដៃនេះដាក់ពីចុងចិញ្ចើមឡើងលើចេះណាចាឡើងលើចេះចាអាហ្នឹងសម្រាប់សំពះបួងសួងដល់ទេវតាប្រព្រំវត្ថុស័ក្តិសិទ្ធិបារមីផ្សេងផ្សេងយល់បាទអឺឲ្យយល់តរៀនចុះបាទបាទតិចខឹងប៉ាលុជេប៉ាតាមផ្លូវអត់ទេប៉ាអូនណាចេះចឹងសួរបួលអូនអាយអូយប្លែមានប្លែស្រស់ស្រស់ប្លែថ្មីថ្មីតំបេះហេទិញប្លែបងលក់ស្អីគេហ្នឹងប្លែមានគ្រប់មុខម៉ែម៉ែទិញប្លែនេះមិនបាច់ទៅផ្សារណែឆែតប្រគៀតប្រគួនហើយបើអញច្រឡំថាខោអីហ្នឹងម៉ែមើលស្អីតំណងមើលមើលមើលម៉ានេះម៉ាន់នេះឆែតម៉ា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 គីឡូម៉ាន់ងាប់ហើយសិតតែចោលយ៉ាងហ្នឹងវាជាប់មកយើងស្លោះយើងបេះលៀងវាម្ដងទៀតលួយក្កិចមិនក៏មិនបេះអសសនេះចេញអស់សិននេះនេះបេះអាហ្នឹងគេបេះប៉ុន្តែមកបេះតែចុងវាអត់មើលនេះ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 ខ្ចីខ្ចីបានតែប៉ុណ្្នេះអាខ្ចីហេះមកចាំមកចាស់មកណែអើយលួយឲ្យចាស់អូនឲ្យងាប់ហ៎ឯងបើដឹងខ្ចីយើងបេះត្រឹមហ្នឹងយកទៅស្លោះទៅយើងកុំស្លោះអាចាស់នេះណាមីងចេះតគួនមកបាច់ហ្មងបាច់1000ងាប់បាច់ស៊ីទេកោអត់ដាក់ទឹកហ្មងអញទិញតែ500ទេនេះគួរអញទិញតែ500ទេនេះចង់ខ្លែងជ្រុលហ្នឹងអូនណា500អាហ្នឹងគេបោះវីសាមកខ្ញុំយកចំណេញងាប់ហើយចំណេញឯងក៏ចំណេញមកនេះលក់លក់លក់ហ្មងធ្វើមានអីតគួននេះតគួនស្រស់តាតំបីថ្មីថ្មីយល់ហើយមកពីសើហ្នឹងបានសួរប៉ុន្តែដល់ពេល1000ងាប់ហើយអូនដល់ម៉ាន់ណាអុយបងពងខ្វះតគួនស្លផងបាទដល់1000បងល្អណាអូនណាល្អតំបីម៉ោង4ព្រឹកហ្នឹងនិយាយទៅតម្លៃដូចទីផ្សារដែរតើអញ្ចឹងមិនបាច់ថ្ងៃក្រោយបងម្បាក់ទៅផ្សារទេពេលមកអូនឯងហៅចែណាបាទអូនណាឲ្យតម៉ោហៅអាអរគុណណាអូនបងថែមប្រទេស3គ្រាប់ទុកគាត់អូយចិត្តល្អម៉េះហ្នឹងហើយបងអរគុណបងណាគូឲ្យស្រឡាញ់អញ្ចឹងអញស្អប់តាណាជួបតាហ្នឹងមកកាត់មុខកាត់មាត់មែនអាគ្នាពងតគឺទៅមនុស្សអត់ខួបអត់ខួបអត់ខួបអ្នកថាខ្ញុំហីអត់ឃើញគេតយអាយខ្ញុំទិញតែខ្ញុំគឺខ្វះតគួនស្លោះហើយមានតែតងឯនេះមកកាត់មកកាត់មាត់នេះអើយបានហើយកូនមីវាមកជ្រែកចឹងតែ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 បានចប់ហើយឯមីងក៏អញ្ចឹងដែរទាំងម៉ែទាំងកូនហ្នឹងលោកអើយឯថៃហ្នឹងហេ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 ស្អីហ្នឹងហាហាមិនមិនមិនមកជេរដាក់ទំនៀមយ៉ាងចឹងហ៎កូនឯងមើលទៅជេរម៉ែណែណែណែមើលខ្លួនឯងផងណាក៏ក្មេងពីម្សិលមួយថ្ងៃឯងមកជេរម៉ែខ្ញុំកប់កប់ហ្នឹងណែនេះមីងខ្ញុំទុំបានមាត់ឯងមាត់អូប៉ុណ្ណឹងអត់ជេរទៀតម៉ែខ្ញុំយ៉ាងណាហ្នឹងមកជេរបន្តយ៉ាយ៉ាថាអត់ជេរទេឆ្លួយឆ្លួយម៉េចព្រះហើយជួយមើលចាស់លើខ្ញុំអត់ខាតពេលជាមួយអ្នកហើយមិញទេខ្ញុំប្រញាប់ស្លោប្តីកូនមកមានមកមើលវាដាក់ទនីម៉ាយអញដាក់ទនីវិញឥឡូវណាអញប្រាប់ហើយដាក់ទនីវិញឥឡូវណាម៉ាយអីចំណាស់ហ្នឹងឲ្យមើលមើលមើលវាហ៊ានដាក់ទនីកັບកັບមួតអីសំអាតគុនចាស់តគុនមកបាច់នេះរសាតគុនមកបាច់នេះឲ្យដាក់ទនីម៉ាយទៀតតងអីមួយតគុនខ្ញុំហីឲ្យ500មួយថ្ងៃមិនលក់អីគេឲ្យ1000ព្រិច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 អត់លុ
េះអស់ហើយអេលក់ងាប់ឲ្យលក់ក៏ថ្លៃកោដាក់ទឹកអើហើយលក់តែបន្លែសោះរឹកឲ្យរឹកម៉ែអីគាត់បានរឹកចឹងអីឲ្យលក់បន្លែហ្នឹងល្អឲ្យទៅនេះមើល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 អើក៏ហមណាហមប្រាច់អញឯងឯងមិនចាំអត់ទេកុំរើកុំរុះហើយចាំមកឈប់មកទេគេទៅណៃគេមកទេណាខ្លាំងចាញ់ចាញ់នេះក៏ការជិះការណាស់ចាំរើកុំទេណាញ៉ែញ៉ែញ៉ៃមកចាញ់ទៅយីយ៉ាលិចបាល់ចោលអើយកុំកុំធាក់មកខ្លួនមកដល់ហើយគេដាក់ទៅនេះម៉ែឯងអត់អត់ឯងគោសំឡីគោចាំមកអាខ្ញុំខ្ជិបងល់ទៅផ្សារវិញម៉ែទៅផ្សារម្ដងទៅ200អើបន្លែអើយបន្លែអានេះម៉ៃឃើញគេដាក់ទៅនេះម៉ៃអញក្ដៅដែរតាអូយវិធានីវិធានីឈ្មោះដល់ហើយនៅសុកសុកទិញផងអត់ទិញផងតថ្លៃប្រគួនឲ្យមកបាច់500ពួកគ្នាយកមក500លោក500ចឹងហ្នឹងដូចអត់ដែលទិញបន្លែសោះហ្មងអមចាស់ទឹកចាស់ដីលោកអើយលោកលើកក្រោយកុំឲ្យជួបអ្នកទិញមកចឹងចឹងខ្ទេចខ្ទីអស់ថ្ងៃនេះខ្ញុំបាទចៅសង្កាត់សុខដុមរមនីបានក៏ហៅបងប្អូនមកប្រជុំនៅក្នុងបរិវេណនៃផ្ទះបងអូនគ្រឿនហើយនិងបងអូនវែកមីដែលបានផ្ដល់ទីតាំងឲ្យខ្ញុំចៅសង្កាត់នេះបានមកប្រជុំនៅទីកន្លែងនេះហើយឲ្យជួបបងសុំទោសពូជួយដាក់ឲ្យស្មើទេពូគាត់ពេកខ្ញុំវាអយុត្តិធម៌ប្រាប់គ្រួសារខ្ញុំពេកស្មើតាបាទមកអស់មកអស់មកដាក់ចឹងអស់គាត់ជ្រុលគាត់ខ្ញុំអង្គុយនេះមកអត់អីទេបងខ្ញុំសើចចេះបែកមានរឿងគ្រប់ត្រួតតែគេដល់ពេលមានការប្រជុំត្រូវការដីខ្ញុំមកយកដីខ្ញុំអត់ទេលោកដាក់តែឲ្យផុតមកក៏ស្រួលដែរចេះដែលយើងបានហៅបងប្អូនមកជុំនេះគឺទីធ្លាកន្លែងនេះគឺអំណោយផលដែលងាយស្រួលបានជួបជុំគ្នាទៅយើងបានស្និទ្ធស្នាលគ្នាកាន់តែខ្លាំងឡើងដូចរដងយើងទៅប្រជុំនៅកន្លែងសិក្សាសង្កាត់បាទដោយឡែកពូគាត់ចុះមកផ្ទាល់ហ្មងហ្នឹងហើយយកផ្ទះខ្ញុំវាចេះធម្មតាតែខ្ញុំគាត់ថាទឹកត្រជាក់ត្រីកុំតែខ្ញុំវាតែមានបុណ្យមានបារមីអញ្ចឹងអ្នកមកប្រជុំទាំងអស់ទៅវិញសុខភាពប៉ុន្តែបើសិនអង្គុយឆ្ងាយពីផ្ទះខ្ញុំអាចទៅវិញអាចឡានបុកងាប់អីខ្ញុំអត់ដឹងទេតែឥឡូវនេះយើងមកជួបជុំគ្នាការងារនោះតែមួយផ្លែតែប្រជុំនោះបាទសហគមន៍យើងបាទបាទឃើញថាផ្ទះបងប្អូននីមួយនីមួយហ្នឹងដែលស្ថិតនៅក្នុងបរិយសុខដុមរមនានេះហើយដែលអញ្ចឹងខ្ញុំឃើញថាម្នាក់ពីលំនៅឋានផ្ទះមួយមួយហ្នឹងកាន់តែមានទ្រព្យសម្បត្តិច្រើនទៅច្រើនទៅហើយបាទបាទខ្ញុំសង្កេតឃើញណាបាទហើយអញ្ចឹងដើម្បីការពារសន្តិសុខជូនទៅដល់បងប្អូនខ្ញុំបាទដែលជាចៅសង្កាត់សុខដុមរមនានេះក៏ចង់បង្កើតជាសន្តិសុខដើម្បីយាមកាមនៅក្នុងសហគមន៍របស់យើងបាទបាទបាទពូបានពូបានបាទអញ្ចឹងគឺក្នុងសហគមន៍យើងនេះគឺមានផ្ទះល្វែងចំនួន30ល្វែងអញ្ចឹងខ្ញុំគិតទៅឃើញថាវាបានបំមមកផ្ទះចូលរួមម្នាក់$10យើងបាន300អញ្ចឹងយើងអាចជួលសន្តិសុខមកយាមកាមនៅក្នុងសហគមន៍យើងនេះគឺយើងអាចយាមកាមបាន24ម៉ោងចំនួន2នាក់បាទបាទអញ្ចឹងបើសិនបើបងប្អូនឯកភាពនៅការជួសន្តិសុខនេះបើយល់ព្រមជាមួយនឹងខ្ញុំបាទគឺសូមលើកដៃឡើងបាទបាទខ្ញុំយល់ព្រមបាទធ្វើអញ្ចឹងត្រឹមត្រូវបងបាទបាទបាទអូតើបងល្អឯងនៅផ្ទះស្រុកគ្នាបងប្អូនយើងបាទឥឡូវនេះឃើញថាបងប្អូនយល់ព្រមច្រើនដោយឡែកបងប្អូនពាក់មីមិនយល់ព្រមតើបងប្អូនមានបញ្ហាអីដែរអាចលើកឡើងមកនិយាយបានបាទជាបឋមខ្ញុំសូមគោរពអង្គវិធិទាំងមូលបាទបាទ
លោកអមេឃុំក៏ដូចជាព្រះសារាធរៈទាំងអស់និងបងប្អូនធ្វើដំណើរតាមដងផ្លូវមូលហេតុដែលខ្ញុំបញ្ចូលជាមួយនឹងការរៀងគៀសជួសសន្តិសុខនេះខ្ញុំមានគោលចំហ4បាទគឺច្បាស់លាស់របស់ខ្ញុំមិនមែនទឹមគិតគ្នាឡើយទេណាខ្ញុំគោលចំហរបស់ខ្ញុំ4ទី1មូលហេតុដែលខ្ញុំបញ្ចូលសន្តិសុខមកយាមព្រោះអីចង់និយាយថាមួយជីវិតខ្ញុំរស់មកដល់ប៉ុណ្នេះមិនមែនពឹងសន្តិសុខទេណាខ្ញុំគោលសន្តិសុខខ្ញុំអាចរស់បានហើយអត់មានសន្តិសុខខ្ញុំអាចរស់បន្តទៀតបានណាចុចទី2ខ្ញុំនៅឃើញថាទ្រព្យសម្បត្តិខ្លួនឯងណាយើងរៀនការពារខ្លួនឯងកុំពឹងគេពឹងគេវាមិនដូចរបស់ខ្លួនឯងទេទ្រព្យសម្បត្តិយើងអ្នកស្នាក់ស្រឡាញ់មិនមែនគេស្រឡាញ់យើងទេតែពួកយើងអស់លោកប្រាក់ខួរក្បាលមើលកលការទី3ណាខ្ញុំគិតថាសន្តិសុខកណាយើងចូលលុយទាំងអស់គ្នាជួយសន្តិសុខវាហាក់ជារបស់រួមធម្មតារបស់រួមប្រើចុះប្រើឆាប់ខូចណានេះសន្តិសុខមនុស្សហ៎បងសន្តិសុខអត់ឲ្យព្រឹកឲ្យបងឯងប្រើខួរគិតតែបន្តិចឃើញតិចលុយងចង់ប្រើនេះប្រើនោះជួនណាអាចខ្ញុំចង់ប្រើទិញតកប្រើទិញនេះប្រើទិញនោះប្រើយាមមានប្រើយាមនោះចង់ធ្វើឲ្យមនុស្សអាចណាតកទៅឈួតអត់ទេបងអត់មានជាប៉ុតមួយនឹងគ្រួសារស្រីផ្សេងដែលត្រូវប្រើសន្តិសុខទេគាត់មានវិធីក្នុងការយាមការរបស់គាត់អាចអត់ឯងគេថារបស់រួមរៃលុយគ្នាជួលដូចរៃលុយទិញរបស់រួមចឹងថាមើលទូទាំងបូរីមើលទាំងសហគមន៍តែម្ដងគាត់មិនមែនមើលតែតាមផ្ទះពីផ្ទះទេអាចគោលការណ៍បងបងនិយាយបងដែរថាគោលការណ៍បងមកថាបងរួមបានដល់ប៉ុណ្ណេះបងមិនដែរពឹងសន្តិសុខទេចឹងមកឲ្យរួមបានទៅមុខទៀតលោកសិតតែមានដៃមានភ្នែកមានមាត់តើអស់លោកអាចទេយឺមរបស់អស់លោករបានជឹកជឹកប្រើគេអញ្ចឹងលោកអានោះវាអត់នៅផ្ទះអាណានៅចាក់សោចាក់សោចោលវាអាចកាត់សោអូនយើងអត់មានហ្នឹងអាតាខាងណាតាព្រៀលសងពូ10ព្រៀលសងយើងទៅណាមួយខែ10ព្រៀលចុះមកលៀនខែអាគេមើលមើលហើយរកបានដល់ប៉ុណ្ណឹងអត់ឥឡូវ10ព្រៀលសម្រាប់ខ្ញុំគាត់ថា10ព្រៀលស្មើនឹង40000បាទ40000ហើយឃើញថាបងប្អូនយើងក្នុងសហគមន៍30គ្រួសារ29គ្រួសារក៏បានចូលរួមហើយដើម្បីការពារទ្រព្យសម្បត្តិរបស់យើងទាំងអស់គ្នាហើយណាមួយសន្តិសុខគាត់បានមើលការខុសត្រូវមើលកូនមើលចៅមើលអ្នកចិញ្ចោលអ្នកណាល្អណាក្រក់អូចឹងកូនកំបងម៉ែនឹងឲ្យសន្តិសុខមើលអត់ទេខ្ញុំចង់ឲ្យគាត់មើលថែថាជារួមសន្តិសុខគឺការពារសវត្ថិភាពបងប្អូននៅក្នុងសហគមន៍គឺគាត់ដើរត្រួតពិនិត្យតាមផ្លូវគាត់មើលផ្ទះណាដែលធ្លាយទឹកទយោអីគាត់នឹងមានប្រធានការរបស់គាត់គាត់ទេហៅមកចាប់ផ្ទះអូឈឹងអើណាជួលជើងទឹកផងទៅខ្ញុំសុំទោសកូនខ្ញុំក៏វាចេះធ្វើដែរអាទឹកហ្នឹងទឹកប៉ុណ្ណឹងនោះអ៊ំអ៊ំថាបើថាកូនចឹងអ៊ំឯងតែចឹងទៀតអើចង់និយាយថាក្នុងករណីថាឥឡូវបងឯងទៅដើរលេងនៅតែយាយយកបាច់ជិះម៉ាយតាមត្រង់តាមខេតបងចាក់សោផ្ទះចោលបាទណាចាក់សោផ្ទះចោលក្នុងករណីថាផ្ទះបងឯងឆេះខ្ញុំក៏មិនបានឃើញបងអូននិយាយថាក៏មិនបានឃើញសន្តិសុខគាត់មានគាត់មកឃើញទៅគាត់បានតាក់តោងទៅខាងឡានទឹកតាក់តោងទៅខាងប្រព័ន្ធផ្សេងផ្សេងចាំមានលុយណត់ចាំលោកឯងឧទាហរណ៍ចាំបាច់ឧទាហរណ៍ឡានផ្ទះខ្ញុំហៅប្តីខ្ញុំមកឧទាហរណ៍ផ្ទះលោកឯងឆេះដោយសារខ្ញុំទៅមកតែបរិស័ទបងមិនបានចូលរួមក្នុងការនេះចូលរួមមានរឿងអីកាលណាបងធ្វើអីគឺផ្លូវក្នុងអាបញ្ជាគឺបងដឹងណាមុនខ្ញុំណាគឺបងពលុតទៀនពលុតភ្លើងបិទព្រីភ្លើងសោកាប់ហើយអាគូតសោហ្នឹងបិទកាវិសាឲ្យចិត្តអត់ទៀងទេបងណោជប់ៗកូនណាឥឡូវណែអ៊ំសុំម្ចាស់ណាឲ្យយល់មុខលោកចៅសង្កាត់កុំឆ្លោះគ្នានៅមុខលោកចឹងខ្ញុំមិនចង់ឆ្លោះទេអ៊ំតែមកដល់ជេរម៉ែខ្ញុំហ្មងនេះទេអត់មានណាជេរ10រៀលសោះហ្នឹងគេមិនទាំងមុតទាំងកូនណា4 10 20នាក់គាត់ជាស័ក្តិសិមិនមែនជេរទេខ្ញុំគាត់ថាសំគាល់ថាបើសិនជាករណីមិនមែនជេរទៀតអាសាលឿអាឆ្កែមិនអាណាគេយល់គាត់ណែនាំទេលោកអ៊ំអត់មានបានជេរមួយម៉ាត់ទេខ្ញុំបានឲ្យគាត់ទៀតទេ
ខ្ញុំក៏ធ្វើសាក់សៃដែរពូអត់អីទេណាអីល្អសាក់សៃខាងឯងសាក់សៃសាក់សៃមិនអត់ធ្វើម៉េចលើបងនិយាយខុសត្រូវអត់ទេបាទពូនិយាយអត់អីផងដូចអត់មានលឺឆ្កោកអីផងអាក្រាន់ហើយឥឡូវនេះសូមចិត្តបងប្អូនទាំងអស់គ្នាបាទកុំឲ្យចែកចែកទៅវាលឺប្រធានបတ်របស់យើងឥឡូវចង់សួរទៅដល់បងប្អូនពាក់មីបន្តិចថាតើបងប្អូនគិតថាយើងចូលរួមជួលសន្តិសុខហ្នឹងតើយល់ព្រមដែរឬទេបងប្អូនអត់ឥឡូវចេះចឹងពូខ្ញុំសុខចិត្តចេញ15ដុល្លារសម្រាប់គ្រួសារខ្ញុំមួយបាទតាំងបងអូន15ដុល្លារខ្ញុំ15ដុល្លារដែរបាទជួយចាញ់ឲ្យពូវាក់មីទៅបាទបាទអរគុណលោកមកមកមកអរគុណអរគុណមកមកអរគុណបាទតើកបាកាចាស់ចូលតាមគ្នាខ្ញុំមិនក្រទេលោកក៏ប៉ុណ្ណឹងប៉ុន្តែខ្ញុំខ្ពើកចរិតយកមុខយកមាត់ពោះឲ្យតែមកនឹងអ្នកនោះខ្ញុំខ្ញុំខ្ញុំផងខ្ញុំមានទឹកចិត្តចង់ចាញ់ដែរតែគាត់ថាលទ្ធភាពវាទៅអត់ដល់បាទលទ្ធភាពយើងនៅជាមួយនឹងពូពូយល់ថាអូនឯងជារឿងយ៉ាងណាបាទតែអូនឯងបើសិនជាមានអូនឯងមានសភៅធរមានសភៅជាលក្ខណៈថាធរអប់រំណែអាសាឲ្យគាត់មើលណាឲ្យគាត់មើលហើយអាសាបង្រៀនបង្ហាត់គាត់ផងចូលអត់ចោះទេបួយបួយផ្លូវក្នុងគាត់ធ្ងន់ណាស់ម៉ែខ្វាយហោបាទអញ្ចឹងអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាកម្មវិធីប្រជុំដើម្បីយកសន្តិសុខនោះគឺសន្និបាតតែចប់ហើយនៅពេលនេះបាទនេះមកលេងផ្ទះខ្ញុំម្ដងណាឃើញទេកំភៃអារឿងរបស់ហូបចុកសុំមិនតែកន្លែងអង្គុយហ្នឹងអង្គុយខ្ញុំចង់អង្គុយតស្អែកនេះបាញ់ផឹកមិនឲ្យបាញ់ចិត្តអង្គុយក្អីដៃឯណាមកគូតចង់គូតអញ្ចឹងឯងមានឯងល្បងចាមួយនោះឥណ្ឌាមែនអត់ហ្នឹងចាអត់ខ្វល់ពីគេចង់វាយឥណ្ឌាមួយដៃហ៎ឥឡូវអូនទៅយកគាត់ផ្សាយមករស់មកហេកុំទៅយកទៅបងទៅយកអីអូនទៅយកវិញឯងកាំងឯងទៅបងខ្លាចចិត្តខ្លាចខ្លៅហ្នឹងឯងមកឯងឆ្លាញ់ប្រពន្ធអញមិនមនុស្សប្រើតែប្រពន្ធណែប្រពន្ធមនុស្សស្រីទុនសោយហើយតែខ្ញុំមិនដែលព្រោះខ្ញុំទេបងតែខ្ញុំក៏ទៅបងគឺជាបរិបមម្នាក់ដែលសំណាងជាងគេនៅលោកណាធ្វើមិនចាំតែពីបងដែរតែបានប្រពន្ធល្អហើយស្អាតហើយចេះគាត់នេះមកស្រួលជួយយាយគ្នានេះតកបងចាប់ខ្លួនឯងបានតែអូនអូនឯងដូចជាអូយទុកឲ្យប្រពន្ធអ្នកធ្វើប្តីមិនលំបាកទេអីស្អីទេបងវាប្តីចាំតែខ្ញុំគោលើកមុខប្តីមែនអូនហើយអូនអត់ទេអូបាច់មកទៀតអញតែអញផ្លាស្រាក្រហមហូបផឹកវាផឹកដូចផឹកបាបពោះឯផឹកទាំងសុតនោះដល់បាបពោះអូស្រាបរាំងទៀតផឹកអញ្ចឹងបោះថ្លៃថ្លៃអីណាឡាអីណាឡាប់បងញ៉ាំរងទៅមកដល់ទិញតោបានមួយអូយបងចាក់កងកងមកដល់វាស្មើវា50កេសឯងជក់វាមិនសំខាន់ស្រាប់ហើយកេសទៅយូរមកលេងចាស់ពូម៉ាទេផឹកវាផឹកស្អាតជូរចិត្តទេបងដាក់រថាយើងថាឆ្ងាញ់ឆ្ងាញ់ហើយសំខាន់ឆ្ងាញ់មកសុខភាពល្អផឹកស្រាថោកពាក់គេតិចនឹងអាស្រាថ្លៃប្រកេច្រើនណាស្ដាច់ដៃអូអាស្ដាច់ដៃជួយជង្គង់យកតែខ្លែមកពុកពុកពងឈឺជង្គង់បានស្ដាច់ដៃសឡាក់ឡោទៅខ្ញុំចិត្តតែនឹងដែរនឹងអ្នកបងណាខ្ញុំតែខ្ញុំមិនដែរប្រើធ្វើអាធំធំនោះហេខ្លាំងណាស់ពីមីអូអាខ្លាំងឯងខ្លួនឯងតបងស៊ីអីស្ដាច់ដៃស៊ីកុំចត្រីទេទីឆ្លៃខ្ញុំស្ដាច់ដៃបើកញ្ចប់ប៉ុននេះមកប៉ុណ្ណេះ5 6 000 3រៀលនេះតកខ្ញុំប្រើអាទូចទូចចឹងអត់មានអាណាមកបើកថ្លៃពេកអត់ចង់ហ៊ានចាប់ដៃពួកម៉ាក់ហ្នឹងចង់ពាកសោមដៃបាទតែយើងផឹកស៊ីឆ្នាថ្លៃមហូបឆ្ងាញ់ដល់ខែធនីគារមកកន្លងកន្លងមកផ្ទះហ្នឹងមកបានពីបងនេះសាច់ជ្រូកចៀននេះអ្នកខ្លះសម្ដែងទេអរគុណឯងនេះអើយដៃដៃមុខនេះឡងបងខ្ញុំទៅយកវិញបាទអើយអង្គុយឥឡូវអូនមកអង្គុយញ៉ាំទាំងមកបងបងនេះបាយអរគុណណាស់បងខ្ញុំទៅយកបាយតើខ្ញុំអង្គុយគឺយើងធ្វើជាប្តីគឺកុំអង្គុយទៅផឹកជួយគេប៉ុនខ្លះបងឯងដែរប្រើអូនសោះ
អ្នកអ្នកបូសិតសាបរាំងតែប្រប៉ែចាជប៉ុនអូដៃខ្ញុំដៃប្រើខ្ញុំទេបងអើយល្អល្អដៃល្អតែជួនកាលយើងធ្វើចង្កល់វាខុសរឿងវាអត់ត្រូវទម្រង់ខ្ញុំថាពុនអញវាអត់ស៊ីអាវអញទៅទៅយកមកចឹងមកអង្គុយមករងយកគឺគួយប្រងតែចង់កោបើព្រែទុំអាចទៅអត់អាចទេតាំយូយូចង់ប្រចាំគ្នាហែអាសាអាសាងើបទៅងើបមកហែអីហ្នឹងហែគឺចាស់តែបែកក្បាលប្រភេទនេះហែគាត់ចាំភ្លឺអត់យល់មិនគេទេវាលះពេកគាត់ជោគវិញគួយដូចគេគួយគួយគួយអូយមិនគេណាយល់ប្រចាំអញគួយឡៃនេះអញមិនប្រចាំទេវាលើសហ่าអើយកុំខឹងអីនេះអាប្តីជួយញ៉ាំលេងតាមមិនណាតែមិនគួយចិត្តពុនណាផឹងកើតហេកាគេដឹងអញបែកគ្នាយូប្រពន្ធសម្លាញ់ចឹងណាអញឯងអញក៏ឯងមិននឹកចឹងផងអើយទៀតអូយបងណាអរគុណខ្ញុំទៅរៀងសបងណាបងណាបងហ្នឹងមិនអីតែប្រច្រកទៀតតាំងយប់ឡើងធ្វើបាបខ្ញុំទៀតហើយអាខ្ញុំសបងចាប់ដើមមកអូយខ្ញុំទៅស្អីទេបងហ្នឹងតាំងបងឡងឡងតែចាប់ខ្ញុំទៅទៀតមែនទៅសាទៅទៀតអាចជួយទៅទៀតពេលព្រមឡើងសបងឡើងជួមអស់ហើយទៅពុកម៉ែអីក៏ចឹងដែរឯងគឺគឺទៅទៀតគឺក្រេះដែរអាចជួយទៅទៀតដែរមែនអាឡើងចេះហ៎អូនទៅសម្រាប់មុនហើយប្រអូនទៅរៀងវិលមកឈឺក្បាលតែគេតែគេសំណាងឯងប្តីអត់ទៅប្រើប្តីប្រើទៀតឈួតលោកទៅអត់ទៅបងសាសាមកលុយលើក្រែមកលៀនក្បត់ចោលអស់មកអញទៅទៅលុយប៉ុនអញប្រាប់ឯងយកទីកន្លែងយល់អំប្រែឯងគឺគឺផឹកស៊ីគឺគាត់បងសាសាជាមួយប្តីខ្ញុំទៅណាបងខ្ញុំទៅរៀបចំអីវ៉ាន់ក្រោយតិចទៀតណាទៅរៀបទុកមុននេះហើយសាលេងនេះបងសាហាវចាំឡើងប្រពន្ធខ្ញុំអត់ឃើញអីផឹកដល់រៀបទុកមុនហ្នឹងគេច្រាញ់ស្រាប្រាំងគេទៅអើយកាប់ផ្លែតកំឡាញ់តែមើលកន្លែងទីកានបាយខ្លួនឯងក៏រៀបចំស្អាតណាមានងៀតមានផ្អកមានប្រហុកទុំមិនចេះគាត់រៀបទុតមានតំណៈឋានៈមកគាត់មកឥឡូវកំឡាញ់មកក្នុងណែនាំចាំមើលចាំមកហូបតទៀតមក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 អញណារងថ្ងៃអញទើសចិត្តពួកហ្នឹងណាទើសអីមើលដាក់បុយសិនកាត់សាច់ពីសិសអាទេហ្នឹងកាត់សាច់វានាំគ្នាដើរដុតផ្លុំកជាប្រជាជនហ្នឹងឲ្យបងលុយ1ខែ10ដុល្លារជួលសន្តិសុខការពារស្រុកភូមិវាមិនណងអេនិយាយមកភ្លាវគេគេរៃលុយគ្នាហ្នឹងម្នាក់10ដុល្លារដើម្បីជួលសន្តិសុខការពារស្រុកភូមិយើងហ្នឹងអាការពារតាទ្រព្យសម្បត្តិយើងហ្នឹងអីតាការពារអីទ្រព្យសម្បត្តិយើងយើងការពារខ្លួនឯងទៅហើយមើលចឹងអញឲ្យមើលអញភ្លឺអត់ទេ1ខែ10ដុល្លារដើម្បីសុខភាពភូមិយើងពូម៉ែឯងឲ្យគេណាឯងនៅភូមិឯងឯងឲ្យគេទៅ10ដុល្លារឯងកម្រិតមកកម្រិតក្រហ្មងហើយមកគឺ1ខែ10ដុល្លារ10ខែប្រហែលដុល្លារ100ឆ្នាំមួយឆ្នាំប្រហែល1000ខែប្រហែល1លានខែប្រហែលហើយសរុបប៉ុណ្្នឹងឃើញតែដេកគិតតែឃើញតែខ្វះខាតឯងដេកគិតឃើញអសវត្ថភាពពូម៉ែឯងឲ្យគេទៅ10ដុល្លារវាមិនប្រហែលទេអញនិយាយដើមណាហ៎អញនិយាយដើមណាចង់ម៉េចឯងចង់ឲ្យពូម៉ែឯងល្អ10ដុល្លារស្វាចង់ឲ្យល្អដល់ឯងអាចអត់ដល់អីហ៎ខ្លាច់វាចោលមកយកទ្រព្យសម្បត្តិឯងវាលើសអា10ដុល្លារទៀតចោលច្រូងច្រាងឯងអានេះគាត់ប៉ិនប៉ិនហ្នឹងឯងគេធ្វើអោឯងចង់និយាយដូនតាឯងហៅអញមកស៊ីបាយផឹកស្រាប៉ុណ្ណឹងឯងចង់មិនហ៎ចង់ឲ្យបើស្រីណាអញផងអើហើយស្វាយទីណាស្ដាប់ណាឈូឆ្នាញ់នំណាណាឈូឆ្នាញ់ហ៎យីអញអញមិនដាច់ចោលឯងទេចង់មិនលើចោលអានេះចោលចោលទឹកមាត់ខ្ទាតទៀតខ្លាច់តែមិនឯងមកសម្លាញ់ឯងចាំឯងផឹកស្រាក្រហមឯងចង់ខ្លាំងអញនិយាយឲ្យល្អនិយាយល្អហើយផ្លាស់ប្ដូរទីលំនឹងហើយលុយ10រៀលហើយមិននៅនឹងហើយចង់ឲ្យណាអញទៀតហើយអញគាត់ឲ្យគេ10រៀលបានអញស្ទះស្រាក់ខ້ອຍមែនអញខ្ញុំស្ទះបាយអញវិញទឹកខ្វះលាដៃអេអត់បានទេកុំប៉ះកុំលុយឆ្លើយឯងចាំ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 
ខ្ញុំអានេះឯងមើលអញផងយីផឹកស្រាក្រហមគេតម្រូវឈូសគ្នាចឹងហ្មងហ៎នេះតោះចឹងអាសบายផឹកកបស្រាក្រហមបែកក្បាលអើអើអើយីអានេះស៊ីឆ្អែតខំគ្នាកែកែតែបងតែមុខហ្នឹងតែតាមដល់ហើយហ្នឹងគឺអញ្ចឹងនេះស៊ីខំគ្នានៅហ្នឹងហ្មងនេះគឺអាមួយដល់តែមិនឈួរអាហ្នឹងបែកចាស់ទៀតហ្នឹងផឹកស៊ីបែកចាស់ទៀតពីជឿតាអ្នកជិតខាងមកឈូសផឹកស៊ីបែកចាស់ទៀតអស់ស្រាវាថ្លៃផឹកមិនធ្វើចរិតថោកតែឯងអ្នកធន់អ្នកអាយទៅចង់ឆ្លក់អីមួយវាបាទបាទបាទមកជុលនៅថ្លង់ស្កែព្រោះដៃស្រាណាវៃថោកទៀតបាច់រីអស់អាណាដល់ព្រឺអញគ្មានអស់អាណាយកលុយអញបានទេរបស់ទៀតអញចេះការពាររបស់អញហើយ